So ta ta vì sai sa thế nào cua thuê marketing ở luôn này đại rồi thế. Cái này đi bây giờ so ta ta vì sai sa thế nào cua sập sai. Bị luôn này đại rồi thế nhưng ta cua đẹp sập sai. របស់ស្រុកឧទាហរណ៍យ៉ាងសាមញ្ញដែលកំពុងតែកើតមាននៅពេលបច្ចុប្បន្នគឺការធ្វើទីផ្សារវាខ្លាយទៅជាចំណុចពិសេសរបស់ផលិតផលវាខ្លាយជាចំណុចពិសេសរបស់ក្រុមហ៊ុនវាខ្លាយជាចំណុចពិសេសរបស់រដ្ឋបាលដែរតែខ្ញុំឃើញរបស់ស្រុកមានវីដេអូថ្មីៗមានរូបភាពថ្មីៗស្ទើរតែគ្រប់សកម្មភាពបង្ហោះឡើងនៅក្នុងបណ្ដាញសង្គម Facebook វាអាចជាការធ្វើទីផ្សារបែបសង្គមមួយអានឹងដើម្បីមុខមាត់ឬក៏យ៉ាងម៉េចសូមបញ្ជាក់ថាអ្វីដែលយើងធ្វើយើងអាចហៅថាជាការផ្សព្វផ្សាយក៏បានឬក៏វិស័យឯកជនគេហៅថាការធ្វើ marketing សួរថាតើវិស័យសាធារណៈគួរធ្វើ marketing ឲ្យខ្លួនឯងដែរឬទេកន្លែងនេះបើយើងសួរថាតើវិស័យសាធារណៈគួរផ្សព្វផ្សាយពីខ្លួនឯងដែរទេយើងថាគួរតែផ្សព្វផ្សាយអញ្ចឹងយើងថាចុះគួរធ្វើទីផ្សារឲ្យខ្លួនឯងដែរឬទេចំណុចនេះវាអាចមានការជជែកគ្នាអ្នកខ្លះថាឯងយើងសិទ្ធិជាស្ថាប័នរដ្ឋយើងមិនគួរផ្សព្វផ្សាយខ្លួនឯងហួសហេតុពេកអ្នកខ្លះគេថាអួតពីខ្លួនឯងក៏បានប៉ុន្តែយើងមើលចំណុចនេះគោលដៅចុងក្រោយយើងចង់អភិវឌ្ឍមូលដ្ឋានបាទហេតុអ្វីបានយើងចង់អភិវឌ្ឍមូលដ្ឋានពីព្រោះយើងចង់ឲ្យប្រជាពលរដ្ឋមានជីវភាពធូរធារជាងមុនបាទអញ្ចឹងយើងសួរមកទៀតថាតើយើងគួរអភិវឌ្ឍមូលដ្ឋានតាមរបៀបណាកញ្ចប់ថវិកាយើងមានកម្រិតយើងត្រូវទទួលស្គាល់ថាបើសិនជាថវិកាមានមិនខ្វះចង់បានប្រមាណបានប៉ុណ្ណឹងចង់ធ្វើផ្លូវប្រមាណខ្សែបានប៉ុណ្ណឹងខ្សែនោះប្រហែលជាមិនទៀមទាត់នឹងការផ្សព្វផ្សាយទេនឹងប្រហែលជាផ្ដោតទៅលើការអនុវត្តតែម្ដងធ្វើយ៉ាងណាកុំឲ្យមានកំហុសអនុវត្តឲ្យបានលឿនមានប្រសិទ្ធភាពជារឿងស្រេចប៉ុន្តែនៅពេលដែលថវិកាយើងមានកម្រិតតម្រូវការអភិវឌ្ឍវាធំប្រជាពលរដ្ឋចូលចិត្តមកលេងក្នុងស្រុកបទាស្រីអ្នកវិស័យឯកជនគាត់នឹងមានគំនិតមួយនៅក្នុងខួរក្បាលគាត់ណាយើងតែងថាមានពូលមួយភ្លឺពុបគាត់ថាអូជាឱកាសពីព្រោះអ្នកវិទ្យុមិនដាក់លុយនៅក្នុងតំបន់ដែលគ្មានមនុស្សទៅដល់ទេអញ្ចឹងគាត់ថាអូមានមនុស្សមកច្រើនដើរលេងច្រើនមានសក្តានុពលច្រើនអញ្ចឹងថាតើគាត់អាចធ្វើអ្វីបាននៅក្នុងតំបន់បែបនោះហើយនេះជាហេតុផលមួយក្នុងចំណោមហេតុផលផ្សេងៗដែលធ្វើឲ្យបច្ចុប្បន្ននេះគឺមានអ្នកវិនិយោគច្រើនមានបងប្អូនវិជ្ជាជីវៈច្រើនដែលគាត់មកទិញដីនៅក្នុងស្រុកបន្ទាយស្រីប៉ងថ្ងៃណាមួយគាត់នឹងវិនិយោគទោះបីជាក្នុងកាលៈទេសៈកូវីដក៏ដោយគ្រាន់តែ6ខែចុងក្រោយយើងមានដីរាប់រយប្លង់វិជ្ជាជីវៈតដើមគ្នាតិចហើយដីនេះនៅតែឡើងថ្លៃទោះបីក្នុងបរិបទនេះក៏ដោយអញ្ចឹងបើយើងផ្សព្វផ្សាយទៅមានអ្នកទេសចរមានអ្នកទេសចរមកមានអ្នកវិនិយោគហើយមានតែពេលដែលមានអ្នកវិនិយោគទេគេមានសិទ្ធិធ្វើផ្លូវចូលទៅក្នុងដីរបស់គេបាទគេអាចបង្កើតនៅការងាររាប់រយកន្លែងគេអាចបង់ពន្ធជូនរដ្ឋហើយនៅពេលនោះមានការចូលរួមទៅវិញទៅមជ្ឈបាយដែលលោកអបាស្រុកកំពុងតែធ្វើនឹងឬដែលអាចតេទាញបេះដូងសប្បុរសជនចូលរួមឬក៏មានមជ្ឈបាយឬក៏មានហេតុផលអីផ្សេងបាទមកដល់ត្រង់ចំណុចនេះខ្ញុំក៏ថ្លែងអំណរគុណដល់សប្បុរសជនទាំងអស់ដែលធ្លាប់បានចូលរួមជួយនៅក្នុងស្រុកបន្ទាយស្រីក្នុងពេលកន្លងមករហូតដល់ពេលនេះយើងមានការជួយធំធេងណាស់ថវិកានឹងរាប់សែនដុល្លាររួចទៅហើយដែលចាក់ចូលនៅក្នុងមូលដ្ឋានបច្ចុប្បន្ននេះហើយថវិកានោះគឺឲ្យរដ្ឋបាលស្រុកតរោដើម្បីចាក់ចូលដល់មានប្រយោជន៍ជាមិនថាជាអំពូលជាអំណោយជាការជួយឬទឹកជំនន់ឬការជួយការងារកូវីដនេះគឺសិតតែទទួលបានថវិកាពីសប្បុរសជនទាំងអស់ត្រង់ថាតើហេតុអ្វីបានជាយើងអាចធ្វើការងារនេះបានខ្ញុំជឿថាទី1ក្នុងនាមរដ្ឋបាលស្រុកយើងតែងតែធានានៅដំណាភាពពីព្រោះដំណាភាពជារឿងសំខាន់បើយើងប្រម៉ាយប្រមូលថវិកាមកបែរជាប្រជាពលរដ្ឋឬក៏សប្បុរសជនដែលគាត់ជួយនោះគាត់មិនដឹងថាយើងយកថវិកាហ្នឹងទៅណាអានោះវានឹងជះឥទ្ធិពលទៅលើភាពជឿជាក់និងការជឿទុកចិត្តហើយប្រហែលជាគាត់មិនចង់ជួយនៅពេលក្រោយទៀតទេទី2គឺភាពឆ្លាតវៃនៃការប្រើប្រាស់ថវិកាបើសិនជាយើង
vô cái chập thảo cả tôi bàn tay dương para đầm bay lật phò thống miền miền núi chả na còn trong chui bàn tay bờ dương vô thảo cả chả hơn ui tao hỏi dương miền đầm la phìp cho bàn tay dương chai đầu phìp chẹt gì hai bàn lật phò tôi từ mình xem chưa tha miền bờ chi bờ chả hơn đại quát mình khỏi hai quát mình trong chui rùm ui tao hỏi đối chi cả này giật ni cáp tem mùi ẩm mùi khăn ông mùi phúm dương chậm nay ở tháp ca phải hai chỉ trăm phần đờ lại đầm bay ở tiếc cướp tiếc tem đón miên ẩm pool bẩm phứ nở bề dục cướp tiếc pin mùi dục, sản phẩm tháp ca trăm phần đờ lại vì bán phải pool nở chi vụ phim nở bề địa tây bảo vệ chỉ rọ khăn ông mùi phúm vì chỉ ca para tháp ca đầm miên và sứt phim ẩm phật ai đã có lo máu bề khai dương chai lưỡi đờ rọ mơn đờ lại có dương mình tu bán nở lật họ phải mượn đây hai chúng chưa tha tiền cả ta đầm lá phim tiếng cả ta percent thì phải nâng cao para nâng chấm rồi nhảy miên chấm nửa tục chặt hãy bỏ vào bên chữ parrot dương bên to nơi chấm đòn bài này hãy cái lòng mau rota bass rock có tai tại bắt đầu từ bên nâng cao đăng côn cả phải làm nó côn chụp cả chỗ luôn bạc quạt hãy kiếm chưa tha chấm nòng tẹt tông chưa được sầm khăn đại dương rất tuyệt vời kiếm chưa tha rất tài miên nhẹ chóng chui bà sơn để dương mình thừa vậy sao vì bị bạn nâng rồi nhẹ chui đại hay chấm đợi như chi chấm đợi sầm khăn trong ca kiên cố nơi thôn thiên đồng đại vậy.